ប្រធានាធិជនជីទីមេត្រីប្រធានាធិបតីអ៊ុយក្រែនបានចេញមុខអំពាវនាវសារជាថ្មីដល់សហគមន៍អឺរ៉ុបដើម្បីឲ្យទទួលប្រទេសរបស់លោកជាសមាជិកក្នុងពេលភ្លាមៗជាបន្តបន្ទាប់តាមក្របនីតិវិធីថ្មីពិសេសមួយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន RT នៅថ្ងៃច័ន្ទទី28ខែកុម្ភៈឆ្នាំ2022 ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky <Sanly> កាលពីព្រឹកថ្ងៃចន្ទនេះបានចេញមុខអំពាវនាវសាជាថ្មីដល់សាខាភិបាលរដ្ឋហៅកថាអយុដើម្បីឲ្យទទួលប្រតិបត្តិរបស់លោកជាសមាជិកនៅក្នុងពេលភ្លាមៗជាបន្តបន្ទាប់ម្ដងក្នុងក្រមនីតិវិធីថ្មីពិសេសមួយនេះបតាមការចេញផ្សាយដោយសារព័ត៌មាន RT នៅថ្ងៃចន្ទទី28ខែកុម្ភៈឆ្នាំ2022កាលពីអំពាវនាវជាថ្មីម្ដងទៀតខាងលើនេះក ਾਇ មានឡើងបន្ទាប់ពីប្រធានគណៈកម្មការអឺរ៉ុបលោកស្រី Ursula von der Leyen បានបញ្ជាក់ ពីការគមត្រោមរួមជាមួយនឹងឆន្ទៈស្វាកុមចង់ឲ្យអ៊ុយក្រែនក្លាយជាសមាជិករបស់សហភាពអឺរ៉ុបកាលពីថ្ងៃ40សប្តាហ៍មុននេះលោកសេឡេនស្គីក៏បានបង្ហាសារអំពីវនីយស្រដៀងគ្នាផងដែរគឺលោកបានស្នើឲ្យមានការសម្រេចចិត្តបន្តស្ដីពីសមាជិកភាព EU សម្រាប់អ៊ុយក្រែនដោយសង្កត់ធ្ងន់ផងដែរថាវាវេលាសំខាន់បំផុតបានមកដល់ហើយក៏បញ្ជាក់ផងដែរថាអ៊ុយក្រែនគឺជារដ្ឋប្រជាធិបតេយ្យមួយមានប្រជាជនជាង44លាននាក់បានទទួលឯករាជ្យពីរុស្ស៊ីកាលពីឆ្នាំ1991 បកការដួលរលំនៃអតីតសហភាពសូវៀតអ៊ុយក្រែនបានប្រាប់ពេលអាចជាច្រើនឆ្នាំមកហើយដើម្បីរង់ចាំអនុញ្ញាតឲ្យចូលជាសមាជិក NATO និងសហភាពអឺរ៉ុបប៉ុន្តែចេតនានៃការងាកទៅរកលោកខាងលិចនេះហើយត្រូវបានក្រុមអ្នកជំនាញមើលឃើញថាជាហានិភ័យមួយធ្វើឲ្យសង្គ្រាមផ្ទុះឡើងខណៈដែលរុស្ស៊ីក៏ធ្លាប់បានប្រមានហើយដែលការចូលជាសមាជិកប្លុកលោកខាងលិចតាំងពីនេះគឺជាតង្វើបំពៀនបន្តតក្រហមរបស់ខ្លួន